ុនល្មើយថ្មីពីធម្មជាតិដែលចម្រាញ់ចេញពីផ្កាសាគូរ៉ាសជួយបំផែមនូវភាពទុនល្មើយដល់ស្បែកព្រោះស្បែកកូនក្មេងមានសភាពស្រាលជាងមនុស្សធំដល់ទៅ5ដងការពារស្បែកកូនអ្នកដែលសបុដល់ខ្លួនអាក្រាម៉ាយវ៉ៃសាគូរ៉ាបាសពី Baby Mai មកសាយាខ្លួនទីរក់ដែលចម្រាញ់ចេញពីផ្កាសាគូរ៉ាសដើម្បីបំផែមនូវភាពទុនល្មើយផ្ដល់នូវការថែបំពន់ស្បែកឲ្យទន់រលោងកាត់បន្ថយរលាកកន្ទួលជាមួយក្លិនក្រអូបបែបធម្មជាតិមកសាយាខ្លួនអាក្រាម៉ាយវ៉ៃសាគូរ៉ាផាវឌឺពី Baby Mai Trust me, the man.